ខេសួស្តីអ្នកនាងវត្តប្រកាន់ឆ្នាំឡងមីងម្ដងទៀតស្តីប្រាក់ខេវត្តបាទអូខេថ្ងៃនេះឡងមីងមកប្រាប់ពីយុំទៅកំឡុងហៃអូតូដែលវាយុំទៅវាប្រែកាយអ្នកនាងឬក៏ដូចហេដូកាលីហ្នឹងអ្នកនាងហ្នឹងអីគឺខំសេរីតែម្ដងជាមួយនឹងការអឺយុំទៅហៃអូតូអ្នកនាងក៏បានមើលនៅចង់វីដេអូមិញដែរអ្នកនាងខំសេរីតែម្ដងយុំទៅគឺវីដេអូមែនតើគឺហៃអូតូហ្នឹងអូខេហ្នឹងហើយហើយវីដេអូនេះខ្ញុំសូមប្រាប់ថាគឺខ្ញុំយកមកពីសរុបប្រទេសគេនេះអ្នកនាងខ្ញុំប្រាប់ហើយប្រាប់ទៀតប្រាប់ដែរខ្ញុំយកពីស្រុកប្រទេសគេទេហើយមុននឹងឈានចូលដល់វីដេអូ original ឬក៏ពេញឲ្យប្រាដើកុំភ្លេចជួយចុច like ខ្ញុំម្នាក់មួយផងឬក៏ comment មានបទយោបល់ថាហៃអូតូវាមិនមិនតាមមិនតែឥឡូវអាចខាតពេលវេលាយើងចូលទៅមើលហៃអូតូកំឡុងឬក៏ការលេងរបស់គេទាំងអស់គ្នាហ្មងទៅអូខេ let's go អ្នកនាងអូខេអ្នកនាងឥឡូវយើងបានចូលមកដល់ប្រាដែរអូខេដូចខ្ញុំនិយាយបានខ្ញុំសូមនិយាយម្ដងទៀតថាវីដេអូនេះគឺខ្ញុំយកមកពីប្រទេសគេទេសូមមកប្រាដែរកុំយកច្រឡំមកប្រាដែរអូខេឥឡូវយើងធ្វើការដាក់ skin hay auto នឹងហ្មងទៅគឺដូចអាលុកបេះបិទម្ដងប្រាដើខ្ញុំទៅយើងដូចអាលុកទេតែមាន skin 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 នេះប្រាដើដូចខេអញ្ចឹងគឺខំសេរីតែម្ដងហ្នឹងហើយគឺអា hay auto នឹងគឺតាមមែនតើអ្នកគ្នាបាញ់ស្នប់2គ្រាប់ដូចជា M57 បាញ់2គ្រាប់គឺអត់នឹងងាប់ទេឬក៏អត់នឹងទេអោប្រាដើគឺខំសេរីម្ដងអូខេឥឡូវធ្វើដាក់តកមិនសិនអូខេហ្នឹងហើយជួយរៀស support គ្នាសិនអូខេឥឡូវធ្វើការរួមឈាមមិនសិនអ្នកគ្នាហើយនឹងមើលការបាញ់របស់គេទាំងអស់គ្នាហ្មងទៅโอเคហើយយំតើហើយអូតូនេះគឺខប់សេរីតែម្ដងជាមួយនឹងងាក់ដែរអត់មានអាឡុកលេគឺតាន់ហើយគឺបាញ់ច្បាស់ល្អទៀតទៅប្រព័ន្ធហ្នឹងគឺខប់សេរីអ្នកគ្នាប្រព័ន្ធហ្នឹងគឺខប់សេរីហើយជាមួយខ្ញុំនឹងពេលអាប់ដេតសារក្រោយខ្ញុំព្យាយាមយកអាគេហើយអូតូហ្នឹងអ្នកគ្នាហ្នឹងហើយព្រោះហេរ៉ូកាលីខ្ញុំមកបានយកអ្នកគ្នាព្រោះខ្យល់លេងពេកអោប្រាដើព្រោះលវទាំងណាមួយលវធ្វើការឲ្យផយផងចឹងអោប្រាដើហ្នឹងហើយโอเคវ៉ាវហក់បាញ់ទៀតអត់យល់ទេប្រាដើសង្ឃឹមថាវីដេអូមីនេះអ្នកនរគ្នានឹងពេញចិត្តបើពេញចិត្តកុំអ្នកគ្នាកុំភ្លេចជួយចុច like subscribe to my channel វិញផងព្រោះឥឡូវមកយូរធ្លាក់មែនតើអ្នកនរអើយគឺជឿ subscribe របស់ខ្ញុំហ្នឹងគឺខប់សេរីអូខេអូចុចក្បាលស្អាតមែនតើអ្នកនរអូហើយអ្នកស្អាតមែនតើវ៉ាវហើយអូតូគឺបាញ់ច្បាស់ឬក៏ត្រង់មែនតើអ្នកនរមួយ skin មានខប់សេរីតាមម្ដងគឺ skin លបាំងអ្នកនរ skin លបាំងអ្នកនរគេការពារឲ្យនេះហ៎ដូចជាបូរ៉ានអ្នកគឺ skin គេអាណាងមួយអ្នកគេខាងមុខហ៎គឺខប់សេរីតាមម្ដងជាមួយនឹងការ update នេះសារនេះផងដែរនៅថ្ងៃទី30អ្នកនេះធ្វើការ update គឺខប់សេរីតាមម្ដងអ្នកនរគ្នាអូខេឥឡូវចូលសិនអូហើយចូលក្បាលមកទៀតស្អាតមែនតើគឺចូលក្បាលគឺឆាប់រហ័សមែនតើអ្នកនរគ្នាហើយនឹងតានគេបាញ់គឺចង់ងាប់ទេប្រាដែរខ្ញុំនិយាយប៉ះថាប្រាដែរហ្នឹងហើយវាមានតាម level វាអ្នកនរគ្នាហ្នឹងហើយហើយគេយកអាកុតខ្ញុំអាប់ level អ្នកនរគ្នាអ្នកនរគ្នាគុំឆោចាំពេកចាំវាអាប់ដែររួចតែខ្ញុំចេញវីដេអូប្រាប់ទេអោប្រាដែរគឺខប់សេរីតែម្ដងអ្នកនរគ្នាហ្នឹងហើយអើពេលអាប់ដែររួចខ្ញុំនឹងចាញ់ថាគេយកយ៉ាងម៉េចយកយ៉ាងណាអ្នកគេយកយ៉ាងណាយកទាំងណាចាំអាប់ដែររួចចាំខ្ញុំចាញ់វីដេអូប្រាប់អ្នកគេកុំភ័យអោប្រាដែរអូខេឥឡូវអ្នកគេមើលទស្សនភាពអីបណ្ដាបណ្ដាសិនទៅគឺខប់សេរីតែម្ដងអោប្រាដែរហើយបើវីដេអូនេះបើខ្ញុំមានកង្វះខ្វះខាតទាំងណាអ្នកគេកុំទៅបើនឹងខាន់តៃដល់អភ័យទោសដល់ឡងមានប្រមាថអូខេឥឡូវសំមុខធីមរ៉ាប់ពេកនេះសិនអោនឬអញងើបអូខេឥឡូវគ្នាយើងដាក់តាំងពីក្រោយបាទខប់សេរីតែម្ដងចាខប់សេរីโอเคโอเคឥឡូវនេះអ្នកគ្នាគឺកន្លែងនេះគឺខ្ពស់មែនតើយូរទៅដូចខប់សេរីតែម្ដងគឺថ្ងៃច្បាស់ច្បាស់មែនតើក្រាហ្វិកគេបានបន្ថែមអ្នកគ្នាគេបានបន្ថែមក្រាហ្វិកមកចូលទៀតអោប្រាដើហ្នឹងឯងអ្នកគ្នាឈប់ឈប់អូខេចាំមើលអាប៉ែនេះបាញ់មិនសិនពីស្នប់អូហើយអត់បាញ់ទេអូខេណៃមែនតើដាក់តកកន្លែងមួយទៀតហ្នឹងឯងវ៉ាវពីស្នប់អ្នកគ្នាគឺអត់ដាច់ទេអូហើយហក់មិនសិនអូនោះស្អាតចាក់មកចូលនេះចូលចាក់សិនតើបាញ់ផ្ដាច់អីណាអត់យល់ទេប្រាដើអត់យល់ទេអូខេណៃមែនតើអ្នកគ្នាឃើញកន្លែងចុច like វាគឺខប់សេរីតែម្ដងអោប្រាដើហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរបើអ្នកចុចចិត្តកុំភ្លេចចុច like subscribe to my channel អ្នកមួយផងដើម្បីឲ្យឡងមីងនៅមានវីដេអូកំឡុងចិត្តធ្វើវីដេអូបន្តទៀតសូមអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនា With the